ពេលហ្នឹងឯងដោយសារនៅលើ Mac របស់ខ្ញុំពាក់ព័ន្ធនឹងដាក់តែ editor ដើម្បីកែអត្ថបទកែវត្តកើតអញ្ចឹងខ្ញុំនឹង upload វា direct ទៅនេះទៅ hosting អញ្ចឹងខ្ញុំមាន hosting មួយនេះឈ្មោះនេះមកអញ្ចឹងបើយើងទិញ hosting គឺគេឲ្យថា cpanel account អញ្ចឹង cpanel account ហ្នឹងបើយើងចង់ចូលយើងវាយឈ្មោះ domain យើងឲ្យ /cpanel ចាំតោះមកវាយ username ដែលគេឲ្យចូលឲ្យ password គេឲ្យ upload របស់យើង upload របស់យើងមាន2 option ទីមួយ upload data ទៅទី upload database ចឹងរបស់យើងនេះចូលមកសាមកនេះ TikTok នេះ admin របស់ខ្ញុំនេះចឹង zip ជាមួយសំភៃអត់មាន zip ជាមួយ raw ជាមួយទេតែ zip extension .zip នឹង extension zip របស់នេះ compress មើលលើ window វាមានកន្លែង compress អា win raw ឬក៏ g7 zip ហ្នឹងសំខាន់គឺខ្ចប់វាធ្វើម៉េចឲ្យឈ្មោះ file .zip ចេះហើយបន្ទាប់មកយើង upload ចូលមកនេះចូលមកទីនេះក្នុង file lecture នេះអ៊ីនធឺណិតនឹងយូរពីនេះចេះស្អីខ្ញុំ upload ហើយខ្ញុំកែ editor កែអីនៅលើ hosting នេះហ្មងបានវាដើរស្រួលដោយសារនៅលើ local ខ្ញុំដាក់មិនវាដើរទេខ្ញុំមកខ្ញុំមាន domain ឲ្យច្រើនអញ្ចឹងឈ្មោះ public នេះ domain របស់យើង data របស់យើងទាំងអស់ store ហ្នឹងpublic នេះចាំខ្ញុំលុបចោលអស់ទៅសារវាចំណៃចាស់របស់ខ្ញុំខ្ញុំ all delete មកធិកបានថាវា delete ចេញពីធុងសំរាមទៀតលុបបាត់ឆឹងមកនេះអូខេទៅមក upload website ចឹងនេះក្នុង application ក្នុង farm dog view មក view ហ្នឹងមកកែវិញនេះហាក់ដូចនេះមកផាន់ទៅដល់3មេធំដែរធំហ្នឹងដល់3មេអូជាប់ពួក ACK នេះលុបចោលអត់ការធំពេក U ប្រមាណ200លុបចោលវិញអេតាមក្រោយ ACK Finder ACK Editor នេះទីតុកតែប៉ុណ្ណោះយាចាស់ទៅបាននេះអត់ដល់មួយមេមកនេះនេះយើងអាប់ឡូតតែវាមួយមួយឡើងវិញអ
โอเคเป็นยัง